Rich, nice to meet ya. Lone Dip Soul. Not bon. Tới cho nhìn ha. Em tới thôi. À, cho nhìn ha cảm thấy nó vui quá bon. Này này này. Hai hai bon nữa. Hai, ok, ok, nâng này nâng. សួស្តីអ្នកនាងស្វាគមន៍មកកាន់កម្មវិធីសួរមកផ្លែថ្ងៃនេះខ្ញុំសេងហួរជាវិទ្យករបស់អ្នកនាងក្នុងសប្តាហ៍នេះហើយថ្ងៃនេះកម្មវិធីសួរមកផ្លែនឹងមានជាសំណួរមួយទៅដល់ភ្ញៀវកិត្តិយសយើងពីបេអ្នកឯហ្នឹងដែលគាត់បានចូលរួមក្នុងកម្មវិធីថ្ងៃនេះហើយសំណួរដែលយើងនឹងសួរទៅគាត់ហ្នឹងខ្ញុំចាគឺរបៀបទៅថាតើគាត់ចូលចិត្តធ្វើអីខ្លះដែលគេថាធ្វើមិនឲ្យចេញពីភាពតានតឹងអញ្ចឹងណាគាត់ stress ប៉ុតអីគាត់ធ្វើមិនដើម្បីវាទូទៅអីចឹងណាអញ្ចឹងដើម្បីកុំឲ្យយូរយើងជួបទៅជាមួយនឹងភ្ញៀវកិត្តិយសយើងទាំងអស់គ្នាសួស្ដីបងដែលបងស្វាគមន៍មកកាន់កម្មវិធីសួរផ្លែថ្ងៃនេះគឺខ្ញុំមានសំណួរមួយចង់សួរទៅដល់បងគឺថាបងធ្វើមិនដើម្បីកិច្ចចេញពីភាពតានតឹងបានឬថាពេលបងឯង stress មកអីចឹងណាខ្ញុំក៏ថាលុយលុយសំខាន់ឲ្យតែមានលុយមានលុយគឺសុបាយហ្មងធ្វើមិនក៏សុបាយដែរមានលុយលុយលុយឆានដែរខ្ញុំលុយdrum down យើងបានចាប់ជាមួយនឹងភ្ញៀវកិត្តិយសទី1អញ្ចឹងកុំឲ្យយឺយើងចូលជាមួយនឹងទី2ម្ដងហើយវាញ់ឆ្លាក់កែខ្ញុំទីមកបងបងអើយសុំនិយាយលឺតិចមកចម្លាយចម្លាយទៅបងថាពីអ្នកទៀតត្រូវអត់បងអូខេអូខេហ្នឹងហើយបងសុំឆ្លើយសំណួររបស់ខ្ញុំដែលសុំសួរថ្ងៃមិញហ្នឹងមកហើយខ្ញុំមិនដឹងថ្ងៃសួរខ្ញុំអញ្ចឹងបើខ្ញុំអត់ដឹងថាខ្លួនឯងទៅធ្វើអីដែរហ្នឹងហើយថ្ងៃសួរខ្ញុំឯងដឹងខ្លួនឯងធ្វើអីអ្ហ៎ហើយកម្មវិធីគេខ្ញុំអត់ដឹងទេដាក់ខ្ញុំចូលប៉ក់ហើយចាំសួរអញ្ចឹងហ្មងខ្ញុំតែអ្នកចង់ខត់អីណាបងនឹងឯងបងមកឯងបានឮសំណួរបងឯងបានតាប់នឹងសំណួរខ្ញុំហើយបងឯងគាត់តែធ្វើមិនខ្លះពេលឯងពេលស្ថិតនៅក្នុងស្ថានភាពលឿនចឹងចឹងណានិយាយទៅតាំងពីថ្ងៃគាត់ចេញពីខ្ញុំទៅខ្ញុំអត់ដឹងថាខ្ញុំត្រូវហើយភាពតានតឹងអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាកម្មវិធីសួរមកផ្លែតនៅក្នុងសប្តាហ៍នេះហើយសប្តាហ៍នេះថៃបានកម្មវិធីសួរមកផ្លែតបានលើកជាសំណួររបៀបអញ្ចឹងឡើងដើម្បីសួរទៅកាន់ភារកិត្តិយសយើងការប៉ັດនៅថ្ងៃទី18 19ខែ2នេះគឺមានជាកម្មវិធីមួយឈ្មោះថា Truck Music Festival ដែលជាដូចថា Festival ដែលប្រគំធំមែនតើនៅកោះពេជ្រយើងហ្នឹងណាហើយសម្រាប់ information បន្ថែមគឺអ្នកទាំងអស់គ្នាគ្រាន់ជួនគ្នានឹងចង់ស្ដាប់ហើយជួនគ្នាទៀតនឹងហើយជួនគ្នាទៀតនឹងចុងសប្តាហ៍នេះផងដែរដូចថាថ្ងៃ18 19អញ្ចឹងសាក់អាទិត្យអញ្ចឹងទៅបើស្ទេនឹងអស់គ្នាតនេដូចថាអញ្ចឹងទៅបើសិនជាអ្នកទាំងអស់គ្នាតនេក៏ដូចជាអ្នកទាំងអស់គ្នា stress ពីការងារដល់ដើមសប្តាហ៍អីចឹងណាមកតើសบายសบายខ្ញុំក៏ទៅដែរអញ្ចឹងទៅដើម្បីចង់ដឹងព័ត៌មានបន្ថែមដូចទីកន្លែងសម្បត្តិព័ត៌មានផ្សេងផ្សេងទៀតតម្លៃសម្បត្តិអីហ្នឹងណាគឺសូមចូលទៅកាន់ page original នៅខាងលើនេះទៅហើយអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះហើយពីខ្ញុំសេងហួរជួបអ្នកទាំងអស់គ្នាថ្ងៃហ្នឹងបាយនិយាយទៅខ្ញុំនិយាយថាថ្ងៃ17 18ហ្នឹងគឺ fail ហ្មងច្រឡំថ្ងៃអ្នកទាំងអស់គ្នាសុំទោសផងកូនសុំទោសមកការប៉ិតថ្ងៃប៉ិតប្រកាសហ្នឹងលើកទៅថ្ងៃ25 26ចុងសប្តាហ៍ដូចគ្នាអ្នកទាំងអស់គ្នាដូចចឹងទៅបើចង់ដឹងព័ត៌មានឲ្យច្បាស់ជាងហ្នឹងអ្នកទាំងអស់គ្នាចូលទៅកាន់ page ដែលខ្ញុំ mention នៅខាងលើវីដេអូហ្នឹងណាហើយ okay អរគុណសម្រាប់ការទស្សនាបាយ No ចង់និយាយថាអរគុណសម្រាប់ការស្ដាប់អាចុងក្រោយកតុយនឹងតិច